ជំរាបសួរបងប្អូនតោះថ្ងៃនេះយើងមករៀននៅមេរៀនថ្មីនៅមេរៀនទី6រៀនអំពីព្យញ្ជនៈអក្សរហត្រីស័ព្ទហូផ្សំស្រៈអក្សរហវាមានខ្យល់អនៅពេលដែលវាប្រើជាមួយនឹងត្រីស័ព្ទវាបដូរសូរវាទៅជាអូទៅវិញតោះបងប្អូនឥឡូវយើងទៅអានព្យញ្ជនៈនិងត្រីស័ព្ទនៅខាងក្រោមទាំងអស់គ្នាការអានព្យាង្គហត្រីស័ព្ទហូហូអ៊ីហៀហូអ៊ីហ៊ីហូអ៊ីហ៊ីហូអ៊ឹហ៊ឹហូអ៊ឺហ៊ឺហូអ៊ុហ៊ុហូអ៊ូហ៊ូហូអ៊ូហ៊ូហอเอเหอหอเอือเหอหอเอียเหียหอเอเหหอแอแหหอไอไหหออูหูหอเอเหอหออมหุมหออมหุมหอวำหวำหอแยะแยะหออุหุหอแอะแฮะหออุหุการอ่านเปียกเต่าหู้เต่าหู้ฮือห่าฮือห่าปาฮีប៉ាហ៊ីការអានល្បះលោកតាខ្ញុំហូបតៅហ៊ូលោកតាខ្ញុំហូបតៅហ៊ូតោះបងប្អូនអានសារឡើងវិញការអានព្យាង្គហត្រីស័ព្ទហូហូអ៊ីហ៊ីหออิหิหออีหีหออึฮึหออือหือหออุหุหออูหูหออัวหัวหอเอเหอหอเอือหือหอเอียเหียหอเอเฮหอแอแหหอไอไหหออูหูหอเอเหอหออมหุมหออมหุมหอวำหวำหอแยะแยะหออุหุหอแอะแฮะหออุหูการอ่านเปียกเต่าหู้เต่าหู้ฮือห่าฮือห่าปาฮีปาฮีការអានល្បះលោកតាខ្ញុំហូបតៅហ៊ូលោកតាខ្ញុំហូបតៅហ៊ូ